ឥឡូវនេះយើងមកនិយាយអំពីកីឡាបាល់ទាត់នៅក្រៅប្រទេសវិញម្ដងបាទជាដំបូងគឺជំវិញកីឡាបាល់ទាត់ក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងនេះបាទគឺក្រុមបាល់ទាត់ជម្រើសជាតិថៃបាទដែលបច្ចុប្បន្ននេះបាទកំពុងតែបង្វឹកដោយគ្រូបង្គោលជនជាតិជប៉ុនបាទលោកអាគិរ៉ានីស៊ីណូបាទលោកអាគិរ៉ានីស៊ីណូនេះគឺជាអតីតគ្រូបង្គោលក្រុមបាល់ទាត់ជម្រើសជាតិជប៉ុននៅក្នុងព្រឹត្តិការណ៍ FIFA World Cup 2018នៅក្នុងប្រទេសរុស្ស៊ីបាទកាលពីចុងសប្តាហ៍កន្លងទៅនេះបាទក្រុមបាល់ទាត់ជម្រើសជាតិថៃបាទបានប្រកួតមិត្តភាពនៅក្នុងស្រុកទេបាទគឺប្រកួតជាមួយនឹងក្រុម Thai League All Star ដែលប្រមូលផ្ដុំទៅដោយកីឡាករឆ្នើមឆ្នើមនៅក្នុងលីគកំពូលថៃនៅក្នុងការប្រកួតនោះក្រុមទាំងពីរបានបញ្ចប់ទៅស្មើគ្នា2ទល់នឹង2បាទនៅក្រោយការប្រកួតបាទលោកនីស្នុបានលើកឡើងថាលោកចង់ឃើញកីឡាករជម្រើសជាតិថៃលេងនៅក្នុងកម្រិតមួយដែលខ្ពស់ជាងនេះប្រសើរជាងនេះបាទដើម្បីត្រៀមសម្រាប់ការប្រកួតនៅឆ្នាំក្រោយបាទទាំងក្នុងវគ្គជម្រុះ FIFA World Cup 2022ក៏ដូចជាការប្រកួតដណ្ដើមជើងឯកអាស៊ីអាគ្នេយ៍ដែលត្រូវបានលើកពេលពីឆ្នាំ2020នេះទៅធ្វើនៅឆ្នាំ2021បាទក្រោយស្មើគ្នា2ទល់នឹង2បាទនៅកីឡដ្ឋានរាជាមង្គលបាទនៅក្នុងរាជធានីបាងកកប្រទេសថៃបាទកាលពីចុងសប្តាហ៍កន្លងទៅបាទលោក Nishino បាទដែលជាគ្រូបង្គោលដ៏មានបទពិសោធន៍បាទធ្លាប់ជានាយកបច្ចេកទេសសហព័ន្ធកីឡាបាល់ទាត់ជប៉ុនក៏ដូចជាគ្រូបង្គោលដឹកនាំជប៉ុនប្រកួត World Cup 2018នៅរុស្ស៊ីនោះបាននិយាយថាច្បាស់ណាស់ថាក្នុងនាមជាគ្រូបង្វឹកខ្ញុំចង់ឈ្នះការប្រកួតកីឡាករទាំងឡាយនឹងត្រូវបង្កើនសមត្ថភាពទៅកាន់កម្រិតខ្ពស់ជាងនេះមុនពេលយើងប្រកួតជម្រុះ World Cup 2022និងលេងពាន AFF Suzuki Cup ឆ្នាំក្រោយក៏ប៉ុន្តែទន្ទឹមនឹងនេះបាទបរិសុទ្ធជនជប៉ុនវ័យ65ឆ្នាំរូបនេះក៏បានមើលឃើញចំណុចវិជ្ជមានមួយចំនួនដែរនៅក្នុងការប្រកួតកាលពីចុងសប្តាហ៍កន្លងទៅរបស់កូនក្រុមបាទដោយពួកគេលេងប្រតិកម្មគ្នាបានល្អជាច្រើនលើកដែរបាទនៅលើទីលានបើទោះបីជាកីឡាករខ្លះជាសមាជិកថ្មីដែលទើបតែចូលរួមក្នុងជំរុំជាតិបានតិចថ្ងៃក៏ដោយបាទសូមរំលឹកផងដែរថានៅក្នុងការប្រកួតនោះបាទក្រុមជំរុំជាតិថៃបាននាំមុខមួយក្របមុនចំនួន2លើកបាទក៏ប៉ុន្តែត្រូវបានក្រុមបាទ Thai League All Star នឹងតាមស្មើវិញទាំង2លើកតែម្ដងបាទ